รุมเพิ่มรุมเพิ่มปีตะดาโคปะช่องผลัดปีตะดาโคสดมวยร้อยพีร้อยกมปราปราตูรสับไดโนเปิลบักบอบานจังมันทายังมาเยคือสวัสดิเพียบชีวิตครูนไอ้บานบัสนาเยยังมันปรองประหยัดเด้บานโลดอมบานบานเวียนนึงมวยปุบปริกเนี่ยแต่บนนอกยังนึงบานจะช่างไงพิภพแผ่นใดดีได้มันดังกลูนบ้าง The end of the world ยังไงแต่ตามบางบอยังไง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 ดังหมดดังคอยดังระเบือนยังไม่ยังไม่บ้านโชว์จะโกตะไลตะการะเบือนหัวกับน็อต The end of the world จึงจำลองจึงมวยนี้นะสลัดดอกเนี่ยหนึ่งระบบดอกประมูลเนี่ยក្នុងគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសនៅថ្ងៃទី8ខែកញ្ញាម្សិលមិញនេះបាទអញ្ចឹងបើយើងប្រុងប្រយ័ត្នទាំងអស់គ្នានៅការបើកបរទី1ពេលដែលយើងប្រុងប្រយ័ត្នចុះបើសិនណាគេមិនប្រុងប្រយ័ត្នបាទវានឹងគ្រោះថ្នាក់ទាំងអស់គ្នាបាទបាទហើយដល់ពេលការគ្រោះថ្នាក់ចរាចរណ៍គឺខាតបង់ច្រើនណាស់បាទអញ្ចឹងបានថារាជរដ្ឋាភិបាលព្រះក្រសួងមហាផ្ទៃបាទលោកតែងតែចុះដើម្បីនឹងផ្សព្វផ្សាយដើម្បីឲ្យប្រជាជនពលរដ្ឋបានយល់ដឹងអំពីបាទច្បាប់ចរាចរណ៍នេះបាទតាមពិតមិនមែនថាសម្រាប់តែនេះទេបាទព្រោះប្រព័ន្ធផ្សព្វផ្សាយនឹងគេបានផ្សព្វផ្សាយគ្រប់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់អារឿងគ្រប់ច្បាប់ចរាចរណ៍ហ្នឹងហើយក្នុងការបើកបរលើផ្លូវសាធារណៈមិនថារថយន្តឬម៉ូតូទេបាទអញ្ចឹងអ្នកបើកបររថយន្តត្រូវពាក់ខ្សែក្រវ៉ាត់ហើយបើកបរយ៉ាងម៉េចលើដងផ្លូវសាធារណៈល្បឿនប្រមាណក្នុងទីប្រជុំជនបាទល្បឿនលឿនប៉ុណ្ណាពេលដែលទៅតាមផ្លូវឆ្ងាយបាទអញ្ចឹងផ្លូវល្អយ៉ាងម៉េចឆ្លាស់ម៉េចមិនឆ្លាស់ម៉េចបាទអញ្ចឹងយើងបើកបរជិះយានជំនិះផ្សេងផ្សេងត្រូវតែប្រុងប្រយ័ត្នបាទគ្រប់វិនាទីទាំងអស់គ្រប់ដង្ហើមយើងចូលតែហេតុប្រហែលមិនតិចហ្នឹងបើឡានអីហ្នឹងទៅហើយខ្ញុំជឿជាក់អញ្ចឹងហ្មងអត់មានប្រហែលតិចបើកអីងោកអីហ្នឹងសិនទៅជាការបើកវ៉ាវ៉ាគ្នាប្រណាំងគ្នាអញ្ចឹងបាទតាមក្រឹតក្រមច្បាប់កាលណាយើងការគោរពច្បាប់វាប្រឈមនឹងការគ្រោះថ្នាក់វាថ្ងៃមុនខ្ញុំមើលឃើញតាម Facebook មួយគេផុសមករឿងកង់3ផាស់ស្អាប់ហ្នឹងប៉ណ្ណាំងគ្នាគៀគ្នាអាខ្លះធ្លាក់ឡើងទៅនេះទៅនោះលើផ្លូវសាធារណៈហ្នឹងហើយផ្លូវនិយាយពីមានទាំងឡានមានទាំងពីម៉ូតូចាអៀតវាប្រជែងគ្នាលឿនបើកប៉ណ្ណាំងគ្នាទីប្រជុំជនបរោយលើដងផ្លូវហ្នឹងមិនដឹងថាយ៉ាងម៉េចមិនដឹងថាគិតយ៉ាងម៉េចអ្នកបើកផាស់ស្អាប់ហ្នឹងកង់3ហ្នឹងបើគៀគ្នាអស់ឡើយចង់ផ្ការផ្ការជើងថ្ងៃនោះហើយខ្ញុំថាអីក៏ទៅណោះមនុស្សយើងសង្កេតមើលទេបាទបើករថយន្តខ្លះភ្នាក់ច្រើនគាត់បើកផងគាត់ឡាយផងអញ្ចឹងទៅហើយគាត់មើលឆាតមួយប្រេនរបស់គាត់អញ្ចឹងណាអញ្ចឹងគាត់ចេះឡានវិញតែមួយបើព្រិចគ្នាលោកឧត្តមបាទខ្ញុំចេះថ្ងៃមួយខ្ញុំជិះតាក់ស៊ីទៅឯណាទេប្រហែលជាមួយឆ្នាំមុនណាជិះតាក់ស៊ីហើយតកង់ឡាននោះនិយាយទូរស័ព្ទញ៉ែរហូតបាទដៃមកខាងនិយាយទូរស័ព្ទដៃមកខាងកាន់ចង្កូតខ្ញុំថាឯថាអូនណាបងហៅគិតចុះខាងមុខអត់ទៅទៀតទេហៅនេះដល់មុខបងចុះណាហើយនិយាយញ៉ែរហូតទូរស័ព្ទតាមទូរស័ព្ទយើងពិបាកពេលខ្លះយើងនិយាយប្រាប់ទៅពេលខ្លះខ្លាចគ្នានឹងខ្មាស់អៀនហើយដល់ពេលយើងប្រាប់ទៅថាអីក៏ចេះមែនយើងនឹងអីឲ្យគេឬមកយ៉ាងម៉េចអញ្ចឹងណាក៏ប៉ុន្តែការខុសឆ្គងកង្វះខាតអ្នកបើកបរតាក់ស៊ីមួយចំនួននឹងបាទត្រូវចេះអព្យាស្រ័យកុំយកអាចិតខឹងចិត្តមួម៉ងចិត្តមួម៉ៅអីអីនឹងយកទៅដាក់ក្នុងខ្លួនដាក់ក្នុងគោបាទយើងគិតធ្វើម៉េចមនុស្សដែលជិះជាមួយយើងមានច្រើនណាស់ប្រសិនបើធ្វើប្រហែសតែបន្តិចទៅក្លាប់អីឬមួយម៉េចទៅហើយអានតរត់ទេតកង់ឡានមួយចំនួនអត់តែមានបញ្ហាប្រចបាទដាក់សាប៊ូប្រចបាទប៉ណ្ណឹងគេបើរឿងគ្រោះថ្នាក់ចរាចរណ៍បាទលោកដំបាទច្បាប់ចរាចរណ៍បាន
អ្នកណែនាំមកកគ្រោះថ្នាក់ចរាចរណ៍ដល់អ្នកដតីមែនត្រូវតែមានទោសបាទបាទទោសព្រំតន់បាទទោសព្រំតន់អញ្ចឹងបានអ្វីមួយសិតតែមានច្បាប់ដើម្បីកម្រិតនឹងឲ្យមនុស្សធ្វើតាមបាទបាទបើមិនធ្វើតាមច្បាប់ទេត្រូវតែមានទោសបាទបាទប្រទេសមានច្បាប់បាទនីតិរដ្ឋបាទមានរដ្ឋធម្មនុញ្ញបាទដែលជាច្បាប់របស់ស្រុកទេសរបស់យើងអញ្ចឹងមុននឹងចេញច្បាប់ហ្នឹងលោកដំបានមនុស្សហ្នឹងវាក៏ឃ្លើនបាទអញ្ចឹងបានច្បាប់គេបង្កើតសម្រាប់គ្រប់គ្រងមនុស្សបែបហ្នឹងបាទបាទអញ្ចឹងខ្ញុំសូមអានព័ត៌មាននេះដូចតទៅបាទយោងតាមរបាយការណ៍ពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងថានៅថ្ងៃទី8ខែកញ្ញាឆ្នាំ2019មានករណីគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសចំនួន14លើកបណ្ដាលឲ្យមនុស្សស្លាប់10នាក់របួសស្រាល4នាក់និងរបួសធ្ងន់12នាក់ប្រភពព័ត៌មានដដែលបញ្ជាក់ថានៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ទាំង14លើកនេះបណ្ដាលឲ្យខូចខាតម៉ូតូចំនួន15គ្រឿងរថយន្តតូច6គ្រឿងរថយន្តធំ6គ្រឿងហើយមូលហេតុដែលបណ្ដាលឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍នេះរួមមានល្បឿនមិនគ្រប់សិទ្ធមិនប្រកាន់ស្ដាំប្រជែងបត់គ្រោះថ្នាក់និងស្រវឹងសូមបញ្ជាក់ថារយៈពេល8ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី8ខែកញ្ញាឆ្នាំ2019នេះមានករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើង84លើកបាទបណ្ដាលឲ្យមនុស្សស្លាប់ចំនួន47នាក់របួសធ្ងន់70នាក់និងរបួសស្រាល31នាក់ផងដែរបាទនេះបើតាមអគ្គស្នងការដ្ឋានគរបាលជាតិបាទបានសរុបបាទបាទរបាយការណ៍ពីថ្ងៃទី1ដល់ថ្ងៃទី8ថ្ងៃទី1បាទថ្ងៃទី8កញ្ញាបាទអញ្ចឹងគាត់ណាស់ស្លាប់ចំនួន47នាក់បាទហើយបាទរបួសធ្ងន់70នាក់បាទរបួសស្រាលបាទ31នាក់លោកហើយលោកលោកអ្នកបើកបរជាពិសេសឡានកុងតឺន័រឡានដឹកដីឡានអីហ្នឹងបាទមិនដឹងជាស្អីស្អីអ្នកខ្លះបាទហើយខុសសុំសរសើរអ្នកបើកបរល្អដែរដែលជាគោរពច្បាប់តែមិនសរសើរទេអ្នកដែលបើកបរមិនគោរពច្បាប់មិនគោរពសិទ្ធិអ្នកដទៃអញ្ចឹងអធិភាពលើផ្លូវសាធារណៈយ៉ាងម៉េចយ៉ាងម៉េចអ្នកខ្លះហ្នឹងទៅបើកបរហ្នឹងសួរសួរអត់មានពាក់មីផងដល់អីហ្នឹងបាទមួយចំនួនណាក្រុមហ៊ុនមួយចំនួនណាអញ្ចឹងហើយអ្នកខ្លះហ្នឹងទៅយកពាក់មីហ្នឹងប្រឡងបានតែជាប់ហើយអើហើយអើទៅអត់ការងារធ្វើចេះតែធ្វើទៅហើយបើកបរគ្មានដឹងច្បាប់ទៅលបអីទេមិនដឹងថាផ្លូវហ្នឹងម៉េចអីម៉េចផ្លូវតូចផ្លូវធំផ្លូវឡើងទួលមិនឡើងទួលមិនទេអ្នកខ្លះនឹងបើកឡានមិនដឹងថាឡើងទួលនឹងបាក់លេខប្រមាណផងឡានធ្ងន់ហ្នឹងហើយដល់ពេលចុះទួលនឹងឡានធ្ងន់មិនដឹងថាលេខប្រមាណផងអ្នកខ្លះពេលខ្លះហ្នឹងហើយអ្នកបើកបរខាងផ្នែកកុងតឺន័រខាងអីហ្នឹងណាបាទបាទខ្លះគាត់ពេលគាត់ថាមិនចង់ឲ្យងុយគេញ៉ៃអញ្ចឹងទៅគាត់អាចសែបគ្រឿងញៀនឬក៏អីអញ្ចឹងធ្វើឲ្យអារម្មណ៍របស់គាត់វល់អញ្ចឹងហ៎អញ្ចឹងបានថាក្រសួងនឹងត្រូវតែបាទឆែកទាំងអស់នឹងបាទបើសិនណាយាអ្នកដែលបើកមានសារធាតុញៀនគឺត្រូវតែបាទឬក៏ក្រុមហ៊ុនបណ្ដាក្រុមហ៊ុននានាទាំងអស់មុននឹងធ្វើតេស្តបាទយកអ្នកជ្រើសរើសអ្នកបើកបរនឹងត្រូវតែសិក្សាអំពីគាត់ថាគាត់មានគ្រឿងញៀនដែលដែរឬអត់បាទទេមកប្រហែលថ្ងៃមុនដែលខ្ញុំបានយើងក្រុមការងារធានអឹមយើងណាបានទៅចុះជួបជាមួយអេដាមអូដាមសណៃអៃសថេតដែលជាស្នងការរាជធានីភ្នំពេញលោកក៏បានចំណាប់អារម្មណ៍នឹងមានប្រសាសន៍ដែរគាត់ថារាល់អ្នកបើកបរឡានធំធំដូចឡានកុងតឺន័រឡានដឹកដីអញ្ចឹងពេលខ្លះលោកត្រូវតែដាក់កម្លាំងបាទត្រួតពិនិត្យហើយយកអ្នកបើកបរនឹងមកពិនិត្យទឹកនោមហ្នឹងតើមានសារជាតិញៀនដែរឬអត់បាទកាលមុនហ្នឹងខ្ញុំលើថាអេដាមហ្នឹងដាក់បាត់បញ្ជាអញ្ចឹងហើយបាទចំពោះអ្នកបើកបរឡានធំធំណាបាទហើយយកមកពិនិត្យពួកគាត់តើមានសារជាតិញៀនដែរឬអត់ហ្នឹងហើយហ្នឹងត្រូវតែធ្វើពេលខ្លះពួកហ្នឹងអត់ថ្នាំជក់អត់ញៀនហ្នឹងឡានបើកមិនដឹងណាណីដូចជីសេះប្លែងដៃអញ្ចឹង
bà lúc sẽ thay này khơi đại khơi nhà rút kê chi xe này không video ấy nè chỉ cái chat cái chain đúng không nâng à nó bây giờ này bao làm khác biệt bao trong đây nè bao cách tên trên cách tên cho ri pin khăn nó lên chứ có biết này mà chẳng bàn tha sở nông po hay sở nông po tiết tam để dạ tu tu thiên âm TV online bà mình mê ta và quan sắp xài thiên âm tay bà nó tì bà rõ sở mắt tật cách bà vì xe ba cái xùm hạp tây ba xùm đạch là hòm mà so khen ông bạn vô rộng trầy cái xùm hạp tây nè xùm đạch lộp màn chân trả cho nâng phổ bom sắp sai cho bác trả cho nâng bởi như vậy tư rộp màn ổn hời có con tay nè bác bò mà chẳng nốt đôi mình cửa rộp mạch đôi mình sắp mạch bắt đôi mình vô khu khá ba mà kích à rương nâng ấy thì thua nó thua đam bay ca bây giờ chú vất luôn dương không ta nâng ấy estimator lâu ở đầm mà phía chân nè để cột nặng sải chó phía chân cột sẹp cường yến mà hay tì pi tiết cột sờ vắng sờ vắng mà cái na sờ vắng thằng dương đừng kế nếu để trong sờ vắng đi chơi học tới đi ta sờ vắng thì không số số để khớp ở xoan dần chạm thua đầm nào từ một tiền nhóm đi nhớ cái lâu đầm tại ní chạm khăn nào bạn chạm khăn nào bây giờ chân khâu khôi mà chẳng muốn khóa thuê vô dạng tiết nhóm mà hoặc lấy nhà kinh kinh cả sáng đó cùng tục chật cài không sử vật tập hiệu con son sọc cho môi cái lấy tì xa thiền nạ chân bê lô sẽ thả cái lấy chân chân cái lấy nà mình xong rung sử vật tập hiệu cho môi dưỡng đẹp sử nạ cho phlọc dân được dạng tiền tập bây mau tao ớt rúi ế, nhưng mà kiên kiên nó nè tia sản ác đất đệ sân nó bia bênh bênh ở lâu lôi dì thai anh chanh tư kháng sản ám dư nức có miền tia sản ác tốt bà môn bà lạ kháng chúi nhá ốp tia sản ác ớt khơi nhá lô thà nơi gà lây nà bà miền tia sản ác đây lớn nè đi chơi cung bênh nhá mà khóa sợi bên tay tầng dân tầng kế lô đóm bê sử vấn khá hán mà đốt tích kì bạc ấy yên kiên sự nhô phương đã nâng mấy tật cha bởi anh tình mớ người chân khlang nâng khlang ấy khlang lịch xôn rồi khlang lịch mũi anh ạ thử khlang mà bởi khlang là khlang bàn lịch mũi đó bà khlang hay bàn lôi mà mơn la bì mơn la mà nó chạm từ khlang bởi thà khlang khám em rìa lên khlang mũi bà ra tới bà nhà đó khlang lịch xôn đó nè khlang đá là khlang lịch xôn tại khlang mua tiết cái khlang lịch mũi khlang lịch mũi khlang cái khlang bàn lôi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  mà bây giờ khlang khlang máu mà tia ấy bảo cho nàng hồ có nằm bài xí kia nó khlang ấy kia rồi khlang ấy kia khlang đai à nó khlang đai ấy khlang lệ xôn là nó gọi là khlang chấm nói xôn khlang lệ xôn bởi cái khlang lệ muối cái thứ khlang nó màn lôi màu rộp sập mơn lai cho nên nó là chấm nói khlang bà khlang lệ muối hay mà để dạng nó lộ ớt dịch thả đôi chìa rương mà dạng nó đôi tu rương khang vô bài ê na đây là nặng bạc xe xe nó đôi giam mấy trang má đấy nè nó lôi ra thả mớ chùi bị cửa hơi nâng bọ sài khá khá mớ đại thả tập nô rồi bọ khang giật than phiếp vô bài bị chìa bó rốt dương nó không bị chìa nó chạc Campuchia nâng bà ơi ở tầng nôm này dâu tầng sọc tầng lô cái lô bà còn tớ thua xây xây bệnh đạc mà nóm cả tục và bạc đó không khô xa đó riêng cái đó rụt cái đó bỏ dương còn chưa bị nhuông nhuông ấy ba mà chấm nôn còn mà liếp bò nên chê hình cho hình chê hình cho nè nôn cho nè hình chê ó tê giờ mai nì rộp ăn nè chạm tay nè chứ mất phẹo mất tập hiếp tớ mà còn thua là biếp tha mà nước nước nông sọc cho mỗi nè thơ mà score nè nó còn chuộc khnề bơm trung đặt khnề nó mình cao đi hay là về chuộc một khnề nhìn nhầm đặt khnề chạm tay khnề chỉ mất tập hiệp mà nó bàn lo bà đổi thà nhóm từ na đó nhóm miền là bom pháo hay mất phe ăn miền sạt trời từ từ na rồi ở miền sạt trời hay ta là đom khơi mất thà chẳng có phăng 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 hào nhưng chọn chẳng chơi bán lột đầm vấn tế nhưng cái thà mà nẹt nhục bái nẹt riêng nẹt sực sán cứ trâu là miền mà hai chết ta nâng ớt bà chẳng ca bà cuốn bà chênh bà đâm bay bà sầm mắt tập hiếp có đôi chờ bà ôi lọc bay lọc bà nâng bà chỉ vứt nâng tập cầu bà kê đề chẳng ớt bà vấn tế bà dương kịch tớ thà
យើងត្រូវតែរកដំណោះស្រាយសន្តិភាពបាទសន្តិភាពមួយគឺបាទប្រជាជនរបស់យើងនិងបណ្ដាប្រទេសទាំងអស់បាទបានសេចក្តីសុខបាទទៅដោយបាទសន្តិភាពនេះឯងបាទការញុះញង់ការលាបពណ៌បាទវាជាសន្តានរបស់មនុស្សបាទមនុស្សវាមានផ្សេងផ្សេងគ្នាលោកដំអញ្ចឹងបាទអញ្ចឹងលោកដំមានពរមានអីបន្ថែមទៀតអត់មានអីទេតែគ្រាន់តែខ្ញុំចង់ថាសំណូមពរដល់យុវជនយុវនារីស្អីស្អីយើងប្រជាពលរដ្ឋយើងទូទាំងប្រជាជាតិកម្ពុជាបាទសូមឲ្យគិតសារឡើងវិញឲ្យឈរលំនឹងមួយឲ្យនឹងណនឹងសភាពការនយោបាយនៅខាងមុខបាទសូមកុំតែរឿងថាគេគ្រាន់តែថាមកអញ្ចេះទៅចុះជាមួយគេជាមួយឯងម្ដងសភាពការនឹងយ៉ាងម៉េចផងអីយ៉ាងម៉េចផងបាទកោកកោកសឹកមកតដោកឆ្អែតពោះអបីណាបាទធ្វើអីមួយឲ្យត្រូវចេះគិតស្ដាប់គេស្ដាប់ឯងបាទព្រោះសម័យនេះសម័យយើងសុខសន្តិភាពហើយបាទប្រទេសកំពុងតែអភិវឌ្ឍទៅមុខហើយសម័យនេះគឺជាសម័យមួយបាទប្រព័ន្ធបច្ចេកវិទ្យាអ្នកណាធ្វើអីក៏ដឹងអ្នកណាធ្វើអីក៏ដឹងដែរសំបីតអ្នកឯងនៅក្នុងរុនក្តាមរុនឈើក៏គេរកឃើញដែរអញ្ចឹងបានថារឿងស្អីស្អីបាទត្រូវចេះប្រយ័ត្នប្រយែងដោយខ្លួនឯងបាទយ៉ាងម៉េចយ៉ាងម៉ានោះត្រូវតែចេះទទួលខុសត្រូវលើខ្លួនឯងក្នុងការរស់នៅលើក្នុងសង្គមនេះបាទប្រទេសមានច្បាប់បាទប្រទេសមានច្បាប់ទ្រលងអញ្ចឹងប្រសិនបើយើងខុសហើយច្បាប់គេបាទដាក់ទោសទណ្ឌយើងហើយតែបើយើងត្រូវច្បាប់គេមិនដាក់ទោសទណ្ឌយើងទេណាអញ្ចឹងហើយមុននឹងបញ្ចប់បាទខ្ញុំបាទបាទនឹងសហការីដូចជាលោកបាទជ័យចិត្តាបាទហើយខ្ញុំបាទទៅសូមជំនួសមុខបាទលោកអគ្គនាយកសែនបូរ៉ាបាទទូទស្សន៍ធាន MTV អនឡាញបាទទៅសូមគោរពជូនពរបាទសម្ដេចទ្រង់អៃដាមបាទលោកជំទាវអស់លោកលោកស្រីបាទប្រិយមិត្តនិងអំពូមីមីងពុកម៉ែគ្រប់មជ្ឈដ្ឋានទាំងអស់សូមទទួលតែសេចក្តីសុខសេចក្តីចម្រើននិងសុភមង្គលបាទគ្រប់ក្រុមគ្រួសារហើយមួយទៀតក៏សូមសំណូមពរទៅដល់យុវជនយុវនារីបាទសូមជៀសឆ្ងាយពីគ្រឿងញៀនបាទកុំសេពគ្រឿងញៀនឲ្យសោះបាទនាំខូចអនាគតរបស់យើងនៅថ្ងៃខាងមុខបាទហើយមួយទៀតបាទបើកបរបាទជិះរថយន្តបាទយានជំនិះផ្សេងផ្សេងដូចជាម៉ូតូដូចអីទៅបាទបើកបររថយន្តត្រូវតែពាក់ខ្សែក្រវ៉ាត់បាទជិះម៉ូតូត្រូវតែពាក់មួកសុវត្ថិភាពបាទដើម្បីគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទកុំឲ្យមានគ្រោះថ្នាក់មួយណាមួយដោយយថាហេតុបាទហើយដូច្នេះបាទខ្ញុំបាទសានដំបាទនឹងលុយនឹងលោកជ័យជាថារួមទាំងសហការីបាទក៏សូមគោរពបាទសូមជម្រាបលាបាទ